សូមគោរពនិងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីអាវុធហត្ថបញ្ជូនឃាតករដៃឆៅសម្រាប់មិត្តភ័ក្ដិខ្លួនឯងកាត់ជាបំណែកបំណែកបោះចោលក្នុងទន្លេទៅកាន់តុលាការដើម្បីផ្ដន្ទាទោសតាមច្បាប់កម្លាំងកងរាជអាវុធហត្ថរាជធានីភ្នំពេញនៅរសៀលថ្ងៃទី13ខែមិថុនាឆ្នាំ2019នេះបានបញ្ជូនខ្លួនស្ត្រីដែលជាឃាតករសម្រាប់មិត្តភ័ក្ដិខ្លួនឯងកាត់ជាកំណាត់កំណាត់ទៅកាន់សាលាដំបូងរាជធានីភ្នំពេញដើម្បីធ្វើការផ្ដន្ទាទោសទៅតាមផ្លូវច្បាប់សូមជម្រាបថាជនសង្ស័យឈ្មោះស៊ុនសុផលភេទស្រីអាយុ35ឆ្នាំមុខរបរលក់អាហារអឺរ៉ុបយីហោដេរិតគូបានៅផ្ទះលេខ40អឺសេរ៉ូផ្លូវលេខ154សង្កាត់ជ័យជំនះខណ្ឌដូនពេញមានស្រុកកំណត់នៅភូមិតាព្រំឃុំព្រែកឯងស្រុកអៀនស្វាយខេត្តកណ្ដាលបានសម្លាប់នឹងកាត់សាក់សពជាបំណែកបំណែកបោះចូលទន្លេលើជនរងគ្រោះឈ្មោះគឹមយ៉ានៀងភេទស្រីអាយុ39ឆ្នាំមុខរបរម្ចាស់ហាងអ៊ូសក់ក្នុងផ្សារចាស់ជាស្ត្រីមេម៉ាយមានកូនមួយស្នាក់នៅផ្ទះជួលម្ដុំតួសង្កែមានស្រុកកំណត់នៅភូមិចាថ្មីឃុំគំរូស្រុកថ្មពូនខេត្តបន្ទាយមានជ័យជនសង្ស័យមិនត្រឹមតែជាមនុស្សឈាមត្រជាក់សហខូខើប៉ុណ្ណោះទេសូម្បីតែជីវិតផ្ទាល់ខ្លួនរបស់ជនសង្ស័យក៏មិនធម្មតាដែរគឺមានប្តីដល់ទៅ6នាក់ប្តីទី1មានកូន1ប្តីទី2មានកូន2និងទី3មានកូន1ទាំង3នាក់ដំបូងនេះជាប្តីជនជាតិខ្មែរឯប្តីទី4មានកូន1ប្តីទី5គ្មានកូននិងប្តីទី6គ្មានកូនទាំង3នាក់ក្រោយនេះគឺជាប្តីជនជាតិបរទេសកាលពីថ្ងៃទី2ខែមិថុនាឆ្នាំ2019វេលាម៉ោង 20:30 នាទីយុវជនរងគ្រោះនិងជនសង្ស័យត្រូវជាមិត្តភក្តិនឹងគ្នាបានផឹកស៊ីនៅផ្ទះជនសង្ស័យក្រោយចប់ផឹកស៊ីជនរងគ្រោះបានសុំកូនចាស់គឺសុំយកកូនរបស់ជនសង្ស័យភេទស្រីអាយុ8ឆ្នាំទៅដេកជាមួយនៅផ្ទះរបស់ខ្លួននៅឯទួលសង្កែដោយតាមទម្លាប់កន្លងមកតាមព្រឹកថ្ងៃទី3ខែមិថុនាឆ្នាំ2019វេលាម៉ោងប្រមាណជា 10:00 នាទីព្រឹកជនរងគ្រោះបានដឹកកូនរបស់ជនសង្ស័យយកមកឲ្យដល់ផ្ទះវិញហើយជនរងគ្រោះក៏បានទារលុយជនសង្ស័យដែលបានចំពាក់ចំនួន700ដុល្លារតែជនសង្ស័យប្រកែកសុំសងត្រឹមតែ350ដុល្លារប៉ុណ្ណោះហើយជនរងគ្រោះមិនព្រមនឹងបានគំរាមថាបើជនសង្ស័យមិនសងលុយគ្រប់ទេគេនឹងប្រាប់ម្ចាស់បំណុលផ្សេងផ្សេងទៀតឲ្យស្គាល់ផ្ទះដើម្បីទារព្រមព្រំគ្នាជនសង្ស័យជំពាក់លុយគេច្រើននិយាយចប់ជនរងគ្រោះក៏បានដើរចូលបន្ទប់ទឹកដោយឃើញឱកាសល្អជនសង្ស័យបានដើរតាមពីក្រោយយកដៃស្ដាំច្រវាច់កជនរងគ្រោះហើយយកក្រមាដៃឆ្វេងរុកច្រមុះឲ្យថប់ដង្ហើមរហូតដល់ជនរងគ្រោះសន្លប់បាត់ស្មារតីទើបជនសង្ស័យយកក្រមារឹតមាត់ចងដៃចងជើងទុកចោលក្នុងបន្ទប់ដីរហូតដាច់ខ្យល់ស្លាប់ហើយយកសពដាក់ចូលក្នុងទូក្លាសេឲ្យកក់រហូតដល់ថ្ងៃទី4ខែមិថុនាឆ្នាំ2019ពេលកូនកូនមិននៅផ្ទះជនសង្ស័យបានដាក់ថ្នាំងងុយដេកក្នុងទឹកតែឲ្យប្តីដែលជាជនជាតិអាមេរិកកាំងផឹករហូតប្តីទន់ដៃទន់ជើងឡើងទៅដេកលងលក់ស្ងាត់ឃើញឱកាសល្អទើបជនសង្ស័យយកកាំបិតមកកាត់សពជនរងគ្រោះជាបំណែកបំណែកកាត់ដៃកាត់ជើងកាត់ក្បាលវះពោះពុះឆ្អឹងជំនីប្រលះយកសាច់ច្រកដាក់ស្បង់ខ្មៅយកទៅបោះចោលមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចនៅតាមគំនរសំរាមនិងនៅក្នុងទន្លេរីឯគ្រឿងអលង្ការនិងទូរស័ព្ទបោះចោលក្នុងទន្លេនិងធុងសំរាមក្បែរវត្តអូណាឡោមដោយឡែកលុយរបស់ជនរងគ្រោះលុយខ្មែរ200,000រៀលលុយដុល្លារ50ដុល្លារជនសង្ស័យរក្សាទុកនៅខ្លួនព្រមជាមួយគ្នានេះផងដែរនិយាយពីគ្រួសារជនរងគ្រោះ
ក្រោយពេលបាត់ជនរងគ្រោះមួយថ្ងៃកូនស្រីម្នាក់បានកាន់រូបថតម្ដាយតាសួររកគេឯងតាមផ្លូវទាំងជប់ជាច្រើនកន្លែងក្នុងរាជធានីភ្នំពេញនិងបានអំពាវនាវសូមឲ្យសារព័ត៌មានជួយផ្សព្វផ្សាយរកម្ដាយខ្លួនបណ្ដាលឲ្យមានការភ្ញាក់ផ្អើលគេឯងចាប់អារម្មណ៍អាណិតអាសូរគ្រប់គ្នាដំណឹងសួររងម្ដាយនេះក៏បានធ្វើឲ្យមានការចាប់អារម្មណ៍ដល់សមត្ថកិច្ចអាវុធហត្ថភ្នំពេញចា៎ដុតដៃដុតជើងចេញស្រាវជ្រាវរកជនរងគ្រោះដែលបាត់ខ្លួនផងដែររហូតដល់យប់ថ្ងៃទី10ខែមិថុនាឆ្នាំ2019អាវុធហត្ថខណ្ឌដូនពេញដែលដឹកនាំដោយលោកវិរៈសេនីយ៍ឯកថោងពិសិដ្ឋផ្ទាល់ដែលជាមេបញ្ជាការអាវុធហត្ថខណ្ឌសហការជាមួយកម្លាំងជំនាញនៃការិយាល័យបាត់ល្មើសព្រហ្មទណ្ឌអាវុធហត្ថរាជធានីភ្នំពេញបានស្រាវជ្រាវកំណត់អង្គហេតុចាស់គឺអង្គហេតុនៃករណីបាត់ខ្លួនខាងលើជនសង្ស័យជាឃាតករនឹងបានកំណត់អត្តសញ្ញាណជនសង្ស័យឈានទៅបំបីសំណុំរឿងជាក់ច្បាស់ខ្វាត់ខ្លួនជនសង្ស័យមកសួរនាំរហូតជនសង្ស័យព្រមសារភាពទទួលកំហុសថាខ្លួនគឺជាឃាតករពិតប្រាកដមែនចាជនសង្ស័យដែលសម្លាប់មិត្តភក្តិខ្លួនឯងចាឥឡូវនេះត្រូវបានកម្លាំងសមត្ថកិច្ចបញ្ជូនទៅកាន់តុលាការដើម្បីផ្តន្ទាទោសតាមច្បាប់ហើយចាចា៎តាកតងនឹងព័ត៌មាននេះដែរគឺសូមបញ្ចប់ទៅត្រឹមនឹងចាសសូមអរគុណសម្រាប់ការតាមដានទស្សនាមុននឹងជម្រាបលាសូមប្រិយមិត្តមេត្តាចុច Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណសូមគោរពលា